ជាមានការភ្ញាក់ផ្អើលជាខ្លាំងសមត្ថកិច្ចនាំខ្លួនបរិសុទ្ធពីអ្នកយកមកសាកសួរម្នាក់ជាបុគ្គលិកមន្ទីរពេទ្យជប៉ុននិងម្នាក់ទៀតជាអ្នកដឹកទំនិញបន្ទាប់ពីរកឃើញមានសក់មនុស្សចំនួន2ស្បោងធំរាជធានីភ្នំពេញដោយបរិសុទ្ធទាំងពីរអ្នកដែលសមត្ថកិច្ចនាំមកសាកសួរនេះទី1មានឈ្មោះហុកវិចិត្រភេទប្រុសដោយមានមុខរបរជាអ្នកដឹកទំនិញនិងទី2ឈ្មោះភិរុនភេទប្រុសជាបុគ្គលិកមន្ទីរពេទ្យជប៉ុន កាលពីថ្ងៃទី21ខែមីនាឆ្នាំ2023នេះកម្លាំងប្រជាការពារខណ្ឌដូនពេញបានជិះម៉ូតូល្បាតក្នុងមូលដ្ឋានក៏ប្រទះឃើញបរិសុទ្ធម្នាក់ឈ្មោះហុកវិចិត្របានឈប់នៅខាងក្រោយរបងមន្ទីរពេទ្យដោយមានស្បង់ខ្មៅធំធំចំនួន2ស្បោងនិងមានការសង្ស័យក៏សាកសួរនិងឆែកឆេរស្រាប់តែឃើញសុកមនុស្សដែលមានឈាមប្រឡាក់ពេញស្បោងភ្លាមៗនោះក៏បានរាយការណ៍ប្រាប់សមត្ថកិច្ចនៅក្បាលប៉ុស្តិ៍ស្រះចក ដើម្បីចុះមកត្រួតពិនិត្យមើលជាក់ស្ដែងនឹងបាននាំខ្លួនបរិសុទ្ធរូបនេះមកសាកសួរតែម្តងហើយបន្ទាប់ពីនាំខ្លួនឈ្មោះហុកវិចិត្រមកសាកសួររួចគេបានឆ្លើយថាសោកមនុស្សចំនួន2ស្បោងនេះគឺបុគ្គលិកមន្ទីរពេទ្យជប៉ុនម្នាក់ឈ្មោះភិរុនឲ្យខ្លួនដឹកយកទៅវត្តវ៉ារិនដើម្បីយកទៅដុតកំទេចចោលក្នុងឡរប៉ុន្តែរៀបនឹងយកទៅវត្តស្រាប់តែប្រជាការពារខណ្ឌដូនពេញមកគាត់សួរនាំតែម្តងដោយឡែកជុំវិញករណីនេះដែរ លោករដ្ឋសេនីតូស៊ុយសរិទ្ធអធិការរងទទួលផ្នែកប្រមទ័នខណ្ឌដូនពេញបានប្រាប់ដឹងនៅព្រឹកថ្ងៃអង្គារទី28ខែមីនាឆ្នាំ2023នេះថាចំពោះករណីរកឃើញសុកមនុស្សចំនួន2ស្បោងនេះលោកបានសាកសួរបញ្ជាក់ទៅខាងរដ្ឋបាលរបស់មន្ទីរពេទ្យជប៉ុនបានបញ្ជាក់យ៉ាងដូចនេះថាការដែលដឹកសុកមនុស្សនេះតាមរយៈម៉ូតូនៅថ្ងៃនេះដោយសារតែសុកមានចំនួនតិចតួច ទើបឲ្យម៉ូតូដឹកយកទៅវត្តវ៉ារិនដែលជាកន្លែងដុតកំទេចសុកទាំងនោះចោលដោយសពមួយដងហើយជារៀងរាល់ថ្ងៃប្រសិនបើមានសុកជាច្រើនគឺខាងមន្ទីរពេទ្យតែងតែដឹកតាមរថយន្តយកទៅកំទេចចោលគឺលើកលែងតែមានសុកចំនួនតិចតួចទើបដឹកតាមម៉ូតូ